ស្រីនិងអ្នកនាងកញ្ញាយើងហើយយើងខ្ញុំនឹងធ្លាក់ចុះពីពេលបន្តិចទៀតនេះសូមលោកស្រីអ្នកនាងកញ្ញាមេត្តាពាក់ខ្សែក្រវាត់ថ្លៃមកព្រះសិទ្ធិទេវតាសូមអរគុណទេវតា